សូមស្វាគមន៍មកកាន់រៀនភាសាចិន Step by Step ដែលនឹងបង្ហាញពី step នីមួយៗផ្ដល់ភាពងាយស្រួលក្នុងការសិក្សាភាសាចិនដោយខ្លួនឯង大家好今天我们是关于汉字的笔画អ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនអំពីគំនូរអក្សរចិនបើនិយាយតាក់ទងទៅនឹងគំនូរអក្សរចិនយើងចាប់ផ្ដើមឆ្ងល់ហើយទាំងអស់ថាលsưខ្ញុំរៀនភាសាចិនគ្រាន់តែដើម្បីអាចយកទៅប្រើប្រាស់នៅកន្លែងការងារបានឬក៏គ្រាន់តែដើម្បីអាចប្រស័យតាក់ទងគ្នាបានទេចុះហេតុអីបានខ្ញុំត្រូវចាំបាច់រៀនគំនូរអក្សរចិនហើយតើលsưសូមមកឆ្លើយនឹងសំណួរអ្នកទាំងអស់គ្នាសិនថាហេតុអីយើងចាំបាច់ត្រូវរៀនពីគំនូរអក្សរចិនឥឡូវយើងមកមើលជាក់ស្ដែងយើងមើលឃើញថាអក្សរចិនណាពីមួយអក្សរឬក៏ពីមួយតួទៅមួយតួគឺពិបាកស្អីមែនតើអញ្ចឹងវាជាហេតុផលមួយដើម្បីមានភាពងាយស្រួលក្នុងការសរសេរក៏ដូចជាមានភាពងាយស្រួលក្នុងការចងចាំអក្សរបានលឿនគឺយើងត្រូវចេះពីគំនូរអក្សរជាមុនទៅសិនវាដូចតែអក្សរខ្មែរយើងដែរទេត្រូវចាប់ផ្ដើមទាញពីណាមកណាមុនអីគឺដូចគ្នាហ្មងហើយតើណាសិនចៅមិនខៃសឺហ៎តើឥឡូវយើងចាប់ផ្ដើមទៅហើយតើតាជាឥឡូវយើងចាប់ផ្ដើមមករៀនគំនូរអក្សរចំនួន5សិនសម្រាប់ទី1យើងអានថាទៀនទៀនហងហងស៊ូស៊ូភាភាណាណាហើយតើអញ្ចឹងអានេះគឺជាគំនូរអក្សរទាំង5របស់យើងប៉ុន្តែយើងនៅមានច្រើនទៀតគ្រាន់តែយើងរៀនដំបូងគឺ5គំនូរអក្សរសិនហើយតើខាងនេះគឺជាឧទាហរណ៍សម្រាប់គំនូរអក្សរមួយមួយហ្នឹងគឺយើងអាចយកទៅដាក់បានអក្សរផ្សេងគ្នាច្រើនទៀតគ្រាន់តែថាលsưសូមយកឧទាហរណ៍លេខ6នេះយកមកមួយសិនអញ្ចឹងណាសម្រាប់highlight ពណ៌ក្រហមនៅខាងលើនេះគឺអក្សរគំនូរអក្សរទៀនហើយទៀនហើយអញ្ចឹងមួយនេះគឺយើងអានថាលាវប្រែថាលេខ5លេខ6ទី2គំនូរអក្សរហងនេះគឺនៅកន្លែងពណ៌ក្រហមនេះឯងចាអញ្ចឹងស្រាប់អក្សរនេះគឺយើងអានថាហោនឹងប្រែថាលេខហើយតើទី3ស៊ូនៅកន្លែងគំនូរក្រហមនេះដូចគ្នាអក្សរនេះគឺយើងអានថារឺប្រែថាថ្ងៃឬក៏ទីហើយតើសម្រាប់ទី4ភាហើយតើភានៅកន្លែងគំនូរអក្សរនេះដូចគ្នានេះយើងទៅសេខាងនេះហើយតើអញ្ចឹងសម្រាប់អក្សរហ្នឹងគឺយើងអានថារ៉ិនហើយតើរ៉ិនហើយប្រែថាមនុស្សហើយតើអញ្ចឹងសម្រាប់ទី5ណាហើយតើនៅកន្លែងក្រហមនេះអញ្ចឹងអក្សរហ្នឹងគឺយើងអានថាតាប្រែថាធំ那现在你们跟老师读好的点横竖撇捺六号日人大好的អញ្ចឹងបន្តទៀតលsưសូមយកពាក្យទាំង5ហ្នឹងដើម្បីទៅបង្កើតប្រយោគឲ្យដល់គ្នាមើលសាកមើលហើយតើឥឡូវយើងមកមើលឧទាហរណ៍បន្ទាប់ដែលបូកសំជាមួយនឹងគំនូរអក្សរហើយនឹងការបង្កើតប្រយោគហើយតើអញ្ចឹងណា你们跟老师读យើងអានម្ដងទៀតណាហ៎点横竖撇捺ហើយតើអញ្ចឹងលេខនេះយើងអានហើយមុននេះហើយលាវលេខ5លេខ6ហោលេខឬថ្ងៃឬក៏ទីរិនមនុស្សតាធំហើយតើអញ្ចឹងសម្រាប់ការបំបីគំនូរអក្សរយើងមើលមកលាវថាតើយើងគួរទៅសេពីណាទៅណាមុនឬក៏យើងទាញពីណាមកណាអីចឹងទៅសម្រាប់នៅក្នុងភាសាចិនគឺយើងទាញពីលើចុះក្រោមពីឆ្វេងទៅស្ដាំចាពីលើចុះក្រោមពីឆ្វេងទៅស្ដាំហ៎អញ្ចឹងឥឡូវមកមើលការសរសេរលេខ6វិញម្ដងហើយតើទី1គឺយើងដាក់អក្សរទៀនហើយយើងគូសញ្ញានេះមកអាហ្នឹងហៅថាគំនូរអក្សរហឹងហើយតើហឹងទៅមកព្រាទៅមកណាហើយតើប៉ុន្តែពេលនេះអក្សរនេះគឺលsưលើកឧទាហរណ៍សម្រាប់តែទៀនមួយឯងអញ្ចឹងយើងមើលតែទៀនទៅបានឯក្រៅប៉ុណ្្នឹងទៀតយើងគ្រាន់តែមើលគំនូរអក្សរសរសេរធម្មតាទៅហ៎ទៀនតើបងយើងទាញបតក់នេះមុនសិនមកទៀននឹងហើយតើមកយើងគូគំនូរអញ្ចេះហើយមកអញ្ចេះហើយទៅអញ្ចេះវិញហើយតើអញ្ចឹងយើងបានលេខ5លេខ6សោះនៅពេលដែលយើងស្គាល់ពីគំនូរអក្សរហើយយើងថ្នឹកដៃថាតើយើងគួរទាញពីណាមកណាមុនយើងនិយាយទៅអក្សរគឺងាយស្រួលចាំហើយក៏យើងសរសេរបានលឿនដែរហ៎តោះអញ្ចឹងសម្រាប់ការបង្កើតប្រយោគវិញតើតើទៅនឹងអក្សរលាវ
好的សម្រាប់ប្រយោគរបស់វា老师បង្កើតបានទៅជា刘个人คลิกដាក់ខាងហត់ហ៎刘个人នឹងប្រែថាមនុស្សចំនួន6នាក់ហ៎មនុស្សចំនួន6នាក់សម្រាប់ឧទាហរណ៍ទី2អក្សរហោនឹងប្រែថាលេខសម្រាប់ការទាញអក្សរក៏ដូចគ្នាដែរការបំបែកកំណត់អក្សរហ្នឹងយើងទាញពីណាមកណាមុនដោយលាsưប្រាប់មុនហ្នឹងអញ្ចឹងពីលើចុះក្រោមពីឆ្វេងទៅស្ដាំហ៎អញ្ចឹងសម្រាប់ការបង្កើតប្រយោគនេះលាsưសូមលើកយកនេះប្រយោគនេះ今天几号今天几号ហត់តើថ្ងៃនេះទីប៉ុន្មានហ៎ថ្ងៃនេះទីប៉ុន្មានហ៎តោះទី3តកតងទៅនឹងអក្សររឹប្រែថាថ្ងៃឬក៏ទីសម្រាប់ការបំបែកគំនូរអក្សររបស់វាក៏ដូចគ្នាដែរយើងមើលពីលើចុះក្រោមពីឆ្វេងទៅស្ដាំហើយយើងត្រូវទៅសេមួយណាមុនដោយលាsưបានដាក់លំដាប់ហើយយើងត្រូវទៅសេមួយណាមុនដោយលាsưបានដាក់លំដាប់ឲ្យសិនអញ្ចឹងយើងអាចទៅសេតាមនឹងបានហ៎តោះហើយសម្រាប់ការបង្កើតប្រយោគវិញលាsưសូមយកប្រយោគ生日快乐ហ៎生日快乐生日快乐រីករាយថ្ងៃកំណើតហ៎តោះទី4រ៉ិនប្រែថាមនុស្សនេះគំនូរអក្សររបស់រ៉ិនហ៎យើងបានប្រយោគប៉ាខូរ៉ិនប្រែថាសមាជិក8នាក់ហៅទៅសមាជិក8នាក់សម្រាប់ខាងលើនេះមនុស្សចំនួន6នាក់ខាងក្រោមគឺសមាជិក8នាក់ហៅទៅតោះទី5ចុងក្រោយតាប្រែថាធំនេះគំនូរអក្សរតាហៅទៅតឥឡូវយើងមកមើលឧទាហរណ៍你今年多大了你今年多大了តើឆ្នាំនេះអ្នកអាយុប៉ុន្មានហើយ好的那现在你们跟老师读我们一起读句子好的6个人好今天几号生日快乐把口人好的你今年多大了好的អញ្ចឹងសម្រាប់មេរៀនថ្ងៃនេះលាsưសូមបញ្ចប់ត្រឹមនឹងសិនហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណ